ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាប្រព័ន្ធចម្រោះទឹកស្អាតខ្នាត3000លីត្រក្នុង1ម៉ោងដែលជាគម្រោងទី2ដែលក្រុមហ៊ុនយើងខ្ញុំទើបតែដំឡើងជូនអតិថិជនរួចរាល់ដែលមានទីតាំងនៅក្រុងប៉ោយប៉ែតផងដែរចា៎ឃើញថាប្រព័ន្ធចម្រោះខាងក្រុមហ៊ុនយើងខ្ញុំគឺរៀបចំតាមស្តង់ដារប្រព័ន្ធចម្រោះតែម្ដងដែលទឹកដែលចម្រោះចេញមកគឺមានសភាពថ្លាល្អតែម្ដងចា៎ដូច្នេះហើយសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់បានជាប្រភេទប្រព័ន្ធចម្រោះទឹកស្អាតសម្រាប់ធ្វើការចម្រោះជាមួយនឹងប្រភពទឹកស្រះទឹកកណ្ដូលឬមួយក៏ទឹកទន្លេដែលពុកម៉ែបងប្អូនកំពុងតែជួបបញ្ហាទឹកមានកកមានដីមានក្លិននិងមានកំបោរបងប្អូនអាចធ្វើការជ្រើសរើសជាមួយនឹងប្រព័ន្ធចម្រោះទឹកស្អាតខាងក្រុមហ៊ុនយើងខ្ញុំបានចា៎ហើយក្រុមហ៊ុនយើងខ្ញុំគឺមានទទួលដំឡើងប្រព័ន្ធចម្រោះទឹកស្អាតគ្រប់ខ្នាតទាំងអស់តែម្ដងចាប់ពីខ្នាតតូចរហូតដល់ខ្នាតធំសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការអាចចេញតាក់ទងមកកាន់ក្រុមហ៊ុនយើងខ្ញុំបានចា៎សូមអរគុណសូមជម្រាបលា។